ដល់ពេលលោកគ្រូថតគឺចាក់ស្រីកន្លែងស្រីកន្លែងឲ្យស្អាតហ្នឹងណាស្អាតទៅអាំអាំចាក់ស្អាតប៉ុន្តែចាក់កពប់ចាក់កពប់គូអានចិត្តខ្ញុំជុកចាយគូណៃចាក់ល្អតើអូកូនចាក់ល្អតើកូនចាក់តែងោលោកគ្រូថាអូនឯងចាក់ល្អឬកូនស្ដាប់លឺណានេះតិចកាត់កាប់ញោមតិចអាចជីកាត់ញោមអរេនេះនេះនេះសំណាងហើយដែលមកចាប់តាមចាប់ក្នុងនោះ 100% ដឹងដល់ប្លុះទេ5ជំទាវស្រួលអមផ្លើពួកយើងនេះចាក់ទុកតែក្រានហើយនឹងមានសត្វណៃចាក់បងខ្ញុំចង់ចាក់អីហ្នឹងត្រូវទៅសុំគេចាក់ជីម៉ូតូឲ្យឆ្ងាយណាត្រូវបាត់ដបងការរៀនគ្រូនេះណាលោកគ្រូនេះនៅប្រទេសមានជ័យការរៀនបញ្ញាបត្រតែដល់ពេលរៀន master គេអញ្ជើញទៅមានឡានអីមកទទួលអស់ឥឡូវចាក់ម្ដងងល់ទៀតមកមកអ្នកចាក់ម្ដងលាលាអាលាចាក់អាលាចាក់ល្មមមកទៀតកំបោះវាអញ្ចឹងបោះវាអញ្ចឹងងាប់ទៅឡើយងាប់ងាប់ងាប់បោះយ៉ាពោបងងាប់មែនពោសុបបាយហ្វាមមកទៀតអីទីសុនម៉ែគ្រូសុខនគ្រូទៅរៀនអើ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 ហ្នឹងហើយតលាក់ហ្នឹងទៅអស់ហើយម៉ាច់ម៉ាច់នេះតលាក់ហ្នឹងហើយតលាក់ឆៅហ្នឹងទៅតលាក់ទៅអូចាក់ចោលកាត់អីគេចាប់ចំពោះវាញ៉ាំទៀតវាអឺមកដាក់ហូរដាក់ហូរអញ្ចឹងលោកគ្រូពងធររងចាំហ្នឹងហើយលោកគ្រូយឺតរកប្រមោឲ្យសមមកយករត់ទៅវាយទាគេអញ្ចឹងហ្នឹងអានេះទុកធ្វើវីដេអូឲ្យពួកជំនាន់ក្រោយមើលនេះសិស្សច្បងឯងសិស្សច្បងជំនាន់ទី3ហែចាក់វាយចាក់វាយទៀងងុំចិត្តបើសិនស្គមស្គមឯងចាក់គ្នាបញ្ចូលវាយគ្នាឡើងទៀតចាក់ចំពោះទៀងហ្នឹងហ្នឹងអឺអានឹងមិនត្រូវអឺនឹងឃើញប៉ោងតើតអញ្ចឹងនឹងត្រូវហ៎ដឹកប៉ោងតើតណ៎អ ាយ៉ានេះនេះដាក់អីមកយកនេះណ៎អូយ2ទៀតដល់ខាងនោះទៀត3